OK បងអញ្ចឹងឥឡូវនេះខ្ញុំសាកល្បងតេស្តជាមួយនឹងម៉ាស៊ីន scan barcode វាអាច scan បានទាំង barcode ជាមួយនឹង QR code ប៉ុន្តែឥឡូវខ្ញុំសាកលើកឧទាហរណ៍ជាមួយនឹង barcode ទំហំប៉ុណ្នេះមួយ scan ខ្ញុំសាកល្បងជាមួយនឹងអាលេខកូដទំហំរៀងតូចបន្តិចខ្ញុំសាកល្បងជាមួយនឹងលេខកូដនេះនិយាយរួមទៅឲ្យតែលេខកូដវាច្បាស់លាស់ល្អវាអត់កកិតវាអត់ដាច់អីណាគឺអាច scan បានធម្មតាលេខកូដប៉ុណ្នេះគឺដំណើរការធម្មតាពេលខ្លះនៅពេលដែលម៉ាស៊ីននេះវា sleep ហ្នឹងវាពេលដែលយើងចុចមកដំបូងឬក៏អឺចុចមកវារៀងរងចាំយូរបន្តិចឬក៏ពេលដែលនេះ sensor របស់វាហ្នឹងអត់ចំជាមួយនឹង barcode ណាអញ្ចឹងវាអត់ស្គាល់ទេអញ្ចឹងខ្ញុំឧទាហរណ៍ថាអា sensor របស់វាហ្នឹងចំចំជាមួយនឹង barcode ទៅគឺវាស្គាល់ហើយបើសិនជានៅគៀកពេកអញ្ចឹងទៅខ្លាចថាអឺពេលខ្លះក៏អត់ស្គាល់ដែរអញ្ចឹងយើងរៀងសេរីឲ្យបានយើងបន្តិចទៅនេះខ្ញុំចុច scan បានដំណើរការធម្មតាចឹងខ្ញុំឧទាហរណ៍ជាមួយនឹងអានេះខ្ញុំឧទាហរណ៍ជាមួយនឹងអាណាមួយទៀតជំមើលប៉ុណ្នេះឬក៏ខ្ញុំ scan ជាមួយនឹង QR code OK